អ្នកនរគ្នាជួបជាមួយនឹងខ្ញុំ Pro Link KA បាទអ្នកនរគ្នាបាទមកខ្ញុំជាង2សប្តាហ៍អ្នកនរគ្នាហើយខ្ញុំបាទក៏នឹកអ្នកនរគ្នាដែរព្រោះដោយសារតែខ្ញុំបាទមកមានយកការងារទៅហើយណាមួយក៏បានចេញទៅក្រៅអញ្ចឹងទៅក៏មានវីដេអូថ្មីសម្រាប់អ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នាជាស្រ័យផងបាទហើយនៅក្នុងថ្ងៃនេះខ្ញុំបាទមានរបស់ថ្មីមួយក៏យកមក unboxing ក៏ដូចជា review អ្នកនរគ្នាបានទស្សនាតែម្ដងទៅកុំឲ្យអ្នកនរគ្នាស្ងាត់ខ្ញុំណាហើយរបស់ហ្នឹងគឺខ្ញុំបាទបានដាក់ intro ក្បាលវីដេអូឲ្យអ្នកនរគ្នាបានទស្សនាហើយនឹងមុនដំបូងណាហើយខ្ញុំបាទក៏បង្ហាញតែម្ដងទៅរបស់នឹងគឺជាអសសរីការពារកែងដៃក៏ដូចជាថ្មងដៃផងយើងជង្គង់ជើងថ្មងជើងផងយើងអ្នកនរគ្នាសម្រាប់អ្នកដែលចូលចិត្ត camping ឆ្ងាយឆ្ងាយចូលចិត្តធ្វើដំណើរផ្សងព្រេងដូចជាខ្ញុំជាដើមអ្នកនរគ្នាអញ្ចឹងខ្ញុំត្រូវតែមានវាជាចាំបាច់ដើម្បីការពារខ្លួនប្រាណផងខ្ញុំណាហ្នឹងហើយពូកាឡូថ្ងៃណាមួយយើងអាស្វៈទៅយើងបានវាជួយការពារណាអញ្ចឹងវាល្អមែនទែនអ្នកនរគ្នាហើយអ្នកនរគ្នាដែរគាត់ចូលចិត្ត camping ក៏ដូចជាចូលចិត្តធ្វើដំណើរផ្សងព្រេងនិយាយចាំតែខ្ញុំ recommend ទៅឲ្យគាត់គួរតែមានវាជាចាំបាច់មានប្រដាប់ញ៉ាំចាំមានអាសេសសរីនឹងជាចាំបាច់ជួយយើងណាកន្លងឯណាមួយយើងអាស្វាក់ទៅយើងបានវាជួយដែរណាអ្នកនរគ្នាហើយឥឡូវនេះយើងមកបើកមើលទាំងអស់គ្នាទៅចង់ដឹងនៅក្នុងនឹងវាមានអាសេសសរីខ្លះអ្នកនរគ្នាឥឡូវយើងមកមើលទាំងអស់គ្នាទៅខ្ញុំអត់មានក្បាច់ក្បួយទេឥឡូវនេះគឺបើកចោលចោលមកបើកឆៅហ្នឹងអ្នកនរគ្នាពួកវាអីវាអត់មានជាលក្ខណៈកេះហើយផងចឹងតែដកឆៅឆៅទៅហើយអូខ្ញុំភ្លេចប្រាប់ប្រដានក្រុមហ៊ុនមួយហ្នឹងគឺជាប្រដានក្រុមហ៊ុន Probicker ហើយអ្នកនរគ្នាអាចរកទិញបានផេកបងសិតខេក៏កាត់មានដែរអ្នកនរគ្នានេះគឺជាជង្គង់ជើងអ្នកនរគ្នានៃការពីជង្គង់ជើងហើយនឹងថ្មងជើងផងយើងហើយស្របដល់ដៃអ្នកនរគ្នាហើយខាងក្នុងផងវាគឺលក្ខណៈប៉ុងកណាត់ប៉ុងណាការពីកុំឲ្យយើងពាក់ទៅវាឈឺជើងឬមួយក៏យើងមានបញ្ហាឲ្យទៅវាអាចនឹងប៉ះពាល់ដល់ជើងយើងថ្មងជើងឬមួយក៏ជង្គង់ជើងផងយើងគឺវាជួយបានល្អមែនទែនប្រែនផងProbicker នឹងគឺវាល្អមែនទែនវាស្រួលយើងចាំអ្នកប្រើច្រើនមែនទែនអ្នកដែលចូលចិត្ត camping គឺកាត់ប្រើតែ accessory មួយហ្នឹងហើយហើយនេះគឺជាប្រដាប់ការពារកែងដៃផងយើងនេះការពារកែងដៃហើយនឹងថ្មងដៃផងយើងកុំឲ្យយើងដួលឬមួយក៏យើងប៉ះពីអីទៅកុំឲ្យវាប៉ះដៃប៉ះទង្គិចជាមួយនឹងថ្មងដៃហើយនឹងកែងដៃផងយើងអ្នកនរគ្នាគឺវាជួយយើងបានល្អមែនទែនសឹងថា 100% អ្នកនរគ្នាខ្សែញាយញាយនេះតិចច្រឡំតែខ្សែញាយញាយតាំងតាំងមែនណាអាហ្នឹងគឺខ្សែរឹតខ្សែរឹតជាងរឹតតែនឹងកែងដៃផងយើងហើយនឹងថ្មងដៃផងយើងអ្នកនរគ្នាទៅដល់វាតឹងណាអាហ្នឹងគឺវាមានឆ្វេងស្នាមនិយាយចាំទៅទាំងអស់គឺវាមាន4មានដៃខាងស្ដាំហើយនឹងដៃថ្មងដៃខាងស្ដាំហើយនឹងថ្មងដៃខាងឆ្វេងហើយជង្គង់ជើងខាងឆ្វេងហើយនឹងខាងស្ដាំអ្នកនរគ្នាគឺមានតែ4ទេហើយដូចតែខ្ញុំបានបង្ហាញអ្នកនរគ្នាអញ្ចឹងគឺវាក្រាស់មែនទែនយើងមើលទៅដៃថ្មងជើងហ្នឹងគឺដៃកន្លែងជង្គង់ជើងហ្នឹងក៏ស្របដល់ដៃអ៊ីណូដែរហើយខាងក្រោយខ្នងរបស់វានេះគឺលក្ខណៈកណាត់ប៉ុងអ្នកនរគ្នាឃើញទេកណាត់ប៉ុងហ្នឹងជាកន្លែងខ្សែរត់ផងវាខ្សែរត់ឃើញទេខ្សែរត់តែប៉ុណ្ណឹងឯងអ្នកនរគ្នាអត់មានអីច្រើនទេនៅក្នុងហ្នឹងទីចុងក្រោយក៏មានតែប្រដាប់ដាក់វាដែរអ្នកនរគ្នាពេលដែលអ្នកនរគ្នាប្រើប្រាស់រួចគួរតែស្រឡាញ់របស់ខ្លួនឯងជូតវាស្អាតហើយយើងចូលមកច្រកទុកក្នុងហ្នឹងវិញទៅហើយដាក់ទុកទៅស្រួលបួរទៅព្រោះកុំឲ្យវាខូចខាតឬមួយក៏ប្រឡាក់ទៅវាអាចកាន់ស្នឹមកាន់អីណាអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាគួរតែស្រឡាញ់របស់ខ្លួនឯងដូចជាខ្ញុំជាដើមខ្ញុំជួយចិត្តថែរបស់ខ្លួនឯងណានិយាយចាំទៅគឺខ្ញុំអត់ប្រើបោកប្រាស់អីទេព្រោះយើងត្រឹមតែរោលុយបានទិញមិនងាយទេអ្នកនរគ្នាអសសរីខ្ញុំមួយចំនួនពេលដែលខ្ញុំប្រើគឺខ្ញុំតែងតែបោះជូតឲ្យសម្អាតវាជានិច្ចកណ្ដាលដែលយើងអត់ចេះថែរបស់ខ្លួនឯងគឺរបស់យើងគឺអត់គង់ទេអ្នកនរគ្នាជាចុងក្រោយក៏សូមអរគុណច្រើនអ្នកនរគ្នាសម្រាប់អ្នកដែលទស្សនាវីដេអូខ្ញុំបាទរហូតដល់ចប់ខ្ញុំបាទអរគុណច្រើនមែនទែនពុកម៉ែបងប្អូនអ្នកនរគ្នាដែលបាន enjoy the video ខ្ញុំបាទតាមពីដើមរហូតដល់ចប់ណាខ្ញុំបាទអរគុណច្រើនមែនទែនអ្នកនរគ្នាហើយនិយាយចាំទៅកុំឲ្យស្ងាត់វីដេអូខ្ញុំផុសព្រោះខ្ញុំខានផុសជាង2សប្តាហ៍ហ្នឹងជាងទៅអ្នកនរគ្នាប្រកាសជាឆ្ងល់ជុំខ្ញុំតាណាតណៃក៏ពិតខ្ញុំអត់បានតាណាតណៃព្រោះដោយសារតែខ្ញុំបាទជាប់ការងារផងហើយណាមួយក៏អត់ដឹងថានឹងធ្វើវីដេអូឲ្យអ្នកនរគ្នាបានទស្សនាព្រោះខ្ញុំបាទអត់បានចេញតាណាឆ្ងាយណាសង្ឃឹមថាអ្នកនរគ្នានឹងអធិស្ឋានដល់រូបខ្ញុំបាទផងហើយជាចុងក្រោយក៏ខ្ញុំបាទសូមអរគុណច្រើនពុកម៉ែបងប្អូនអ្នកនរគ្នាដែលបានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់ខ្ញុំបាទអរគុណច្រើនតែជួបគ្នានៅ clip video ក្រោយទៀតជាមួយនឹងខ្ញុំ Pro Link K បាទនៅ clip video vlog part 2អ្នកនរគ្នា bye bye